សូមគោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់យើងខ្ញុំចាថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារាពីររឿងផងដែរចាឥឡូវសូមចូលទៅរឿងទី1តែម្ដងទៅផាភួងទប់ទឹកភ្នែកមិនចុះពេលឃើញក្មេង2នាក់បងប្អូនយំនឹកម្ដាយចានេះគឺជារូបភាពកញ្ញាផាភួងហើយនឹងក្មេង2នាក់ដែលខ្ញុំបានលើកយកឡើងកាលពីម្សិលមិញតាក់ទងទៅនឹងក្មេងកំព្រាដែលត្រូវឪពុកស្លាប់ចោលហើយម្ដាយទៅធ្វើការនៅប្រទេសថៃមិនដឹងថាស្លាប់ឬនោះទេហើយក៏មិនទាន់ឃើញវិលមករកកូនវិញដែរដែលពួកគាត់ទាំងពីរនាក់នេះបានកាប់មេឈើដើម្បីចងធ្វើជាអំបោះលក់យកកម្រៃចិញ្ចឹមជីវភាពពីរនាក់បងប្អូននឹងចាស់គឺរូបភាពពិតជាគួរឲ្យកំសត់មែនទែនហើយពួកគាត់ទាំងពីររស់ដោយទុក្ខលំបាកវេទនាបំផុតចា៎សិល្បៈវីដេអូក្មេងប្រុសស្រី2នាក់បងប្អូននៅខេត្តកំពង់ឆ្នាំងដែលឪពុកស្លាប់ចោលហើយម្ដាយទៅរកស៊ីនៅប្រទេសថៃមិនឃើញវិលមកវិញតម្រូវឲ្យពួកគេតស៊ូកាប់ព្រៃរបស់ធ្វើជាអំបោះលក់ដើម្បីរកលុយទិញអង្ករចិញ្ចឹមជីវិតពិតជាធ្វើឲ្យទស្សនិកជននិងអ្នកសិល្បៈជាច្រើនរំជួលចិត្តជាខ្លាំងជាក់ស្ដែងតារាសម្ដែងកញ្ញាសឿនផានផាភួងប្រាប់ថានាងទប់ទឹកភ្នែកមិនជាប់ធ្វើឲ្យនាងយំកណ្ដាលចំណោមមនុស្សជាច្រើនពេលទស្សនាវីដេអូក្មេងទាំងពីរនាក់បងប្អូនយំនឹកម្ដាយចា៎កញ្ញាប្រាប់បន្ថែមថាជីវិតរបស់ក្មេងទាំងពីរនាក់នេះពិតជាអណោចអធមណាស់ពួកគេទៅមានអាយុ6និង4ឆ្នាំចាស់មានន័យថាអាយុ6ឆ្នាំនិង4ឆ្នាំត្រូវប្រកបរបរចិញ្ចឹមនាងមិននឹកស្មានថាមានក្មេងអាយុប៉ុណ្ណេះគាត់ជួបទុក្ខលំបាកបែបនេះទេចំណុចនេះហើយដែលនាងរំជួលចិត្តមិនអាចទប់ទឹកភ្នែកបានគឺយំដល់ថ្នាក់ថតមិនកើតចា៎តារាសម្ដែងកំពុងមានទីផ្សាររូបនេះបន្តថាព្រោះតែការអាណិតនេះហើយនាងក៏ទិញកង់មួយគ្រឿងជូនពួកគាត់គ្រាន់ជិះទៅរៀនរួមជាមួយថវិកាចំនួនទុកសម្រាប់គាត់ទិញអាហារចិញ្ចឹមជីវិតរងចាំម្ដាយវិលត្រឡប់មកពីស្រុកថៃវិញហើយសម្ភារៈទាំងនោះនាងនឹងផ្ញើតាមអ្នកនាងឌីលីណាយកទៅប្រគល់ជូនក្មេងទាំងពីរនៅថ្ងៃទី21នេះហើយចា៎នេះគឺជារូបភាពដែលអ្នកកញ្ញាទិញជូនក្មេងទាំងពីរនាក់នោះចា៎ឥឡូវព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរខ្ញុំសូមចូលទៅព័ត៌មានទី2ចា៎តកតងទៅនឹងជីវ៉ានាំយកថវិកាឧបត្ថម្ភនិងសួរសុខទុក្ខភរិយាតារាកំ pl នេះជេកចា៎នេះគឺជាសកម្មភាពដែលលោកជីវ៉ាបានផ្ដល់ជូនឧបត្ថម្ភទៅដល់ក្រុមគ្រួសាររបស់លោកតាជេកផងដែរចា៎ភ្នំពេញក្រោយពីទទួលបានដំណឹងនៃការធ្លាក់ខ្លួនឈឺត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យជ័យជំនះក្រុងតាខ្មៅគណៈដែលពុំមានលទ្ធភាពបញ្ជូនប្រពន្ធនិងម្ដាយក្មេកមកមន្ទីរពេទ្យភ្នំពេញនោះតារាសម្ដែងប្រុសលោកជីវ៉ានារសៀលថ្ងៃទី17ខែមករាឆ្នាំ2017ម្សិលមិញបានចំណាយពេលផ្ទាល់ខ្លួនចុះទៅសួរសុខទុក្ខនិងនាំយកអំណោយជាថវិកាខ្លះដែលបានពីសប្បុរសជនទៅឧបត្ថម្ភជូនតារាកំ pl នេះជេកដែលកំពុងជួបការលំបាកគ្មានប្រាក់ព្យាបាលភរិយានិងអ្នកម្ដាយចា៎លោកជីវ៉ាបានថ្លែងប្រាប់ឲ្យដឹងថាភរិយានិងអ្នកម្ដាយរបស់តារាកំ pl ស្ថិតនៅក្នុងក្រុមនីកុយគឺនីជេកបច្ចុប្បន្នកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យជ័យជំនះក្រុងតាខ្មៅខេត្តកណ្ដាលដោយសារជំងឺបេះដូងរីកលើសឈាមនិងទឹកនោមផ្អែមខ្ញុំអាណិតគាត់ណាស់គាត់បានប្រាប់ថាគាត់គ្មានលទ្ធភាពយកម្ដាយនិងប្រពន្ធមកព្យាបាលនៅភ្នំពេញទេដោយសារតែជីវភាពខ្វះខាតក្រីក្រខ្លាំងពេកហើយសូមបងប្អូនជួយគាត់ផងចា៎ជាមួយគ្នានេះដែរតារាសម្ដែងលេចធ្លោលើសកម្មភាពមនុស្សធម៌ជួយសង្គមតាមរយៈការចេះជួយយកអាសាសិល្បករនេះដែលធ្លាក់ខ្លួនឈឺនិងបាត់បង់សមត្ថភាពរូបនេះបានបន្ថែមថាខ្ញុំបានសូមថ្លែងអំណរគុណដល់ឯកឧត្តមលោកច័ន្ទកតិខុមនិងលោកជំទាវដារីបណ្ណាដែលបានឧបត្ថម្ភដល់នីជេកចំនួន$100ផងដែរចា៎សូមបញ្ជាក់ថាភរិយានិងម្ដាយក្មេកតារាកំ pl នីជេកកាលពីថ្ងៃទី15ខែមករាឆ្នាំ2017ត្រូវបានក្រុមគ្រួសារដឹកបញ្ជូនចូលសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យជ័យជំនះស្ថិតនៅក្រុងតាខ្មៅខេត្តកណ្ដាលមិនតែប៉ុណ្ណោះអ្វីដែលកាន់តែខ្លាចផ្សាអាណិតគាត់ជាងនេះទៀតនោះគឺតាជេកពុំមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបញ្ជូនប្រពន្ធនិងម្ដាយក្មេកមកធ្វើការព្យាបាលបន្តនៅភ្នំពេញតាមការណែនាំរបស់ក្រុមគ្រូពេទ្យឡើយចា៎នេះគឺជារូបភាពរបស់លោកជីវ៉ាហើយនិងលោកតាជេកផងដែរហើយនិងប្រពន្ធរបស់គាត់ជាជំងឺចា៎នេះគឺជារូបភាពម្ដាយរបស់គាត់ចា៎ដែលសម្រាប់នៅលើគ្រែចា៎ឥឡូវព័ត៌មានសិល្បៈតារាទាំងពីររឿងនេះក៏បានបញ្ចប់ទៅហើយដែរ
អរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗក្តៅៗទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ Channel យើងខ្ញុំផងចា៎សូមអរគុណសូមជម្រាបលា